សម្ដីពូទីនសាបដោយទឹកទុនឡេមន្ត្រីរុស្ស៊ីនៅតែជីឡានម៉ាក់សដេសនឹងប្រើទូរស័ព្ទ iPhone ទោះបីជាលោកពូទីនហាមខុតយ៉ាងណាក៏ដោយកណ្ដាលដែលសង្គ្រាមកំពុងតែកណ្ដៅកុកជាមួយនឹងអ៊ុយក្រែនថ្មីថ្មីនេះប្រធានាធិបតីរុស្ស៊ីលោកវឡាទីមីពូទីនបានចេញបញ្ជាឲ្យមន្ត្រីរបស់ខ្លួនទាំងអស់បញ្ជប់ការប្រើប្រាស់វិសានៅបច្ចេកវិទ្យាផ្សេងផ្សេងរបស់ប្រទេសលោកខាងលិចមិនថារុយនឬទូរស័ព្ទក៏ដោយប៉ុន្តែមន្ត្រីក្រុមអវ៉ាតបែរជាមិនធ្វើតាមឡើយ តាមប្រពន្ធពិសារប៉ូដាមីនហិណ្ឌូស្តេនថមបានឲ្យដឹងបន្តថាលោកពូទីនដាក់ចេញនៅប័ណ្ណបញ្ជាឲ្យជួយប្រោសប្រាសនៅបច្ច័យវិជានិងផលិតផលនានារបស់ប្រទេសលោកខាងលិចតាំងពីខែកក្ដាក៏ប៉ុន្តែមកទល់សប្ដាហ៍នេះមន្ត្រីធំធំរបស់រុស្ស៊ីហាក់ដូចជាមិនបានអនុវត្តតាមឡើយជាក់ស្ដែងនៅក្នុងសប្ដាហ៍នេះលោកដេមីត្រីមេតវេដេវដែលជាអតីតប្រធានាធិបតីរុស្ស៊ីត្រូវបានគេប្រទះឃើញថាលោកកំពុងតែជិះរថយន្ត Mercedes របស់ប្រទេសលោកខាងលិចយ៉ាងរំភើ មន្ត្រីមួយចំនួនទៀតនៅតាមក្រសួងការបរទេសក្រសួងកសិកម្មនិងសាជីវកម្មបច្ចេកវិទ្យាជាតិ Rostech នៅតែបន្តប្រោរប្រាសទ្រព្យសម្បត្តិ Apple របស់សហរដ្ឋអាមេរិកដដែលមិនត្រឹមតែប៉ុណ្ណោះទេក្រោយពេលដែលលោក Vladimir Putin បានប្រកាសពិបត្តិបញ្ជីថ្មីនេះมันទាន់ផត់មួយសប្តាហ៍ស្រួលបុលផងភ្នាក់ងាររបស់រដ្ឋាភិបាលរុស្ស៊ីបានបោះទុនសាច់ប្រាក់ជាង53លានរូបលបន្ទែនទៀតលើការនាំចូលឡានពីក្រៅប្រទេស សូមរំលឹកថាសេចក្តីប្រកាសរបស់លោក Vladimir Putin បានដាក់ចេញស្រាប់ទៅដែលថ្ម្លាយរូបប្រយាប័នរូបបាល់ធ្លាក់ចុះអំឡងការបង្កសង្គ្រាមនៅអ៊ុយក្រែនជុំវិញផលនេការមិនស្ដាប់បញ្ជានេះអ្នកវិភាគជនខ្ពស់រុស្ស៊ីនៅក្នុងក្រុមវិភាគក្រុមហ៊ុនត្រៃបានបញ្យល់ថាបញ្ជារបស់លោក Vladimir Putin ពិបាកនឹងអនុវត្តតាមណាស់ពីព្រោះថាវាអាចស្វែងរកជំងឺផ្សេងនៅក្នុងទីផ្សារបានឡើយ